ដំណឹងសប្បាយចិត្តទាំងអស់គ្នានៅក្នុងម៉ាស៊ីនទិញឡាន model ស្វ័យប្រវត្តិយើងឥឡូវដាក់ឡាន model ថ្មីថ្មីច្រើនណាហើយក្នុងចំណោមហ្នឹង admin សូម highlight លេខ19នេះមួយទាំងអស់គ្នាបើបានទៅម៉ាស៊ីនទិញឡាន model ស្វ័យប្រវត្តិ admin ណែនាំឲ្យអ្នកទាំងអស់គ្នាកម្ម៉ង់កន្លែងលេខ19ហ្នឹងដោយសារយើងទៅនឹងដាក់ឡាន model ដែលទៅនឹងចូលស្តុកថ្មីគឺឡាន Mercedes G63 ទាំងអស់គ្នាឡានហ្នឹងស្អាតណាស់ហើយ Camping Edition អញ្ចឹងសម្រាប់អ្នកដែលធ្លាប់ឃើញម៉ាស៊ីនទិញឡាន model ស្វ័យប្រវត្តិហ្នឹងហើយដល់ពេលដែលអ្នកទាំងអស់គ្នាទៅម្ដងទៀតកន្លែងហ្នឹងគឺប្លែករហូតអញ្ចឹងអត់មានដូចគ្នាទេអញ្ចឹងអ្នកទាំងអស់គ្នាទៅហើយទៅទៀតឃើញថ្មីហើយថ្មីទៀតហ្មងហើយទន្ទឹមហ្នឹងយើងមានឡាន model ផ្សេងផ្សេងទៀតជាពិសេសនេះឡាន Formula 1នៅទីតាំងលេខ29និង30ទាំងអស់គ្នាហើយមានឡាន JDM Supercar ហើយនិង Hypercar ច្រើនអីដែលពិសេសគឺយើងមាន gift box ដែលធ្វើឲ្យអ្នកទាំងអស់គ្នា surprise នៅពេលដែលយើងកម្ម៉ង់ហើយយើង unboxing ទៅនឹងមានអារម្មណ៍ប្លែកខ្លាំងមែនទែនទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាកម្ម៉ង់ទិញងាយទេយើងគ្រាន់តែរើសឡាន model ដែលអ្នកទាំងអស់គ្នាស្រឡាញ់រួចហើយយើង pay តាម QR code ហើយអ្នកទាំងអស់គ្នានឹងទទួលបានឡានហ្នឹងហើយយកមកផ្ទះបានដោយសប្បាយចិត្តទីតាំងម៉ាស៊ីនហ្នឹងគឺនៅជាន់ទី3នៅក្នុងផ្សារជីម៉ុង271 Mega Mall ហើយនៅទល់មុខកន្លែងមើលកុនណាទៅដល់ឃើញម៉ាស៊ីនហ្នឹងហ្មងប្លែកស្អាតទំនើបខុសគេគួរឲ្យទាក់ទាញណាមិនបាច់តន់ទិញក៏បានដែរគ្រាន់តែទៅមើលលេងធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថារំភើបហើយចង់កម្ម៉ង់ហ្មងហើយបើអ្នកទាំងអស់គ្នាអត់មានពេលទៅកន្លែងម៉ាស៊ីននឹងផ្ទាល់អ្នកទាំងអស់គ្នាអាចកម្ម៉ង់អនឡាញក៏បានដែរយើងនឹងដឹកជូនអ្នកទាំងអស់គ្នាដល់ទីតាំងដល់មុខផ្ទះរបស់អ្នកទាំងអស់គ្នាហ្មង។